សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនបកប្រែអត្ថបទថ្មីជាភាសាអង់គ្លេស Parrot សត្វសេក The parrot is a very beautiful bird សេកគឺជាសត្វដ៏ស្រស់ស្អាត Its leathers are green ស្លាបរបស់ពួកវាមានពណ៌បៃតង It has a red beak ពួកវាមានចំពុះពណ៌ក្រហម Its beak is curved ចំពុះរបស់វាគឺរឹងខ្លាំងណាស់ Round of the neck of a parrot there are black rings នៅជុំវិញករបស់សត្វសេកមាននៅរង្វង់មូលពណ៌ខ្មៅ Overall it a lovely looking bird ជារួមមកវាគឺជាបក្សីដែលមើលទៅគួរឲ្យស្រឡាញ់ It eat grains, fruit, leaf seeds, pears, nuts, mangoes, ball rice extra វាស៊ីគ្រាប់ធញ្ញជាតិផ្លែឈើស្លឹករុក្ខជាតិទូចៗផ្លែ pears គ្រាប់ឈើស្វាយដុំបាយលាក់នឹងលាក់ The parrot is talking bird សេកគឺជាសត្វដែលចេះនិយាយ It can imitate the human voice វាអាចធ្វើត្រាប់តាមសំឡេងមនុស្សបាន It is found in almost all of the warm country វាត្រូវបានគេស្វែងរកឃើញស្ទើរតែគ្រប់ទីកន្លែងទាំងអស់នៅក្នុងប្រទេសក្តៅល្មម It generally lives in the hollow of trees ជាទូទៅពួកវារស់នៅក្នុងប្រហោងឈើធំៗ Some people keep it in a small cage which is not good មនុស្សមួយចំនួនបានចិញ្ចឹមវានៅក្នុងទ្រុងដែលនោះគឺមិនល្អឡើយ Some people train parrot to do wonderful things មនុស្សមួយចំនួនបានបង្ហាត់បង្រៀនសត្វសេកឲ្យធ្វើនៅរឿងរ៉ាវដ៏អស្ចារ្យសូមអរគុណសម្រាប់ការទស្សនាវីដេអូសូមជួយចុច Subscribe Like ហើយនិង Share ដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ